ពុកម៉ែបងប្អូនអរគ្នាថ្ងៃហ្នឹងខ្ញុំមកបញ្ចូលសលេងឲ្យមីងខ្ញុំមីងខ្ញុំគាត់ធ្វើម្ហូបតែនេះមើលគាត់បង្ហាញម្ហូបណាអ្នកគ្នាប៉ុន្តែខ្ញុំមិនដឹងគាត់ឡអីទេឥឡូវខ្ញុំមើលអ្នកគ្នាម្ហូបគាត់រៀបគ្រឿងអួយមានបុកស្អីនេះអូយបុកស្អីបុកកអ្នកគ្នាបុកកអាហ្នឹងបុកកហើយទៅយើងគាត់បុកឲ្យម៉ត់ហើយអ្នកគ្នាបុកឲ្យម៉ត់បុកទៅទៅដួសដាក់ចានអ្នកគ្នាដួសដាក់ចានហើយទៅធ្វើការជ្រុំប្រហុកហើយអ្នកគ្នាទៅដាក់ដាក់មួយម្សៅហើយដាក់បន្លែចូលអ្នកគ្នាដាក់បន្លែចូលចាដាក់បន្លែចូលហើយដាក់ដាក់ត្រីចូលដាក់ត្រីចូលណាគេដាក់ត្រីចូលហើយគេកូរកូរអ្នកគ្នាឲ្យវាហុយល្អអញ្ចឹងណាហើយទៅដាក់ស្អីម្រះព្រៅចូលមួយម្ទេសអ្នកគ្នាដាក់ម្រះព្រៅហើយមួយម្ទេសអញ្ចឹងណាហើយទៅយើងកូរទៅវាឆ្អិនល្អវាឆ្អិនល្អអញ្ចឹងណាមកធ្វើការដាក់ហើយអឺដាក់ខ្លាញ់ចូលអ្នកគ្នាដើម្បីវាល្អនេះតិចអ្នកគ្នាតូនហើយទៅយើងកូរមកឲ្យវាមើលទៅឆ្អិនហើយទៅបន្ទាប់មកយើងធ្វើការដួសដាក់ចានហើយដួសដាក់ចានអ្នកគ្នាដួសដាក់ចានញ៉ាំណាដួសពីរចានដើម្បីញ៉ាំរួចជាការស្រេចអញ្ចឹងណាអ្នកគ្នាចង់វីដេអូយើងមានតែប៉ុណ្្នឹងទេbye bye អ្នកគ្នាអរគុណ។